លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តរទស្សនកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននូវមេតិការ pandemi អន្តរជាតិសំខាន់ៗលោកលីនខិនបាននិយាយថាការលុកលុយរបស់រុស្ស៊ីនៅអ៊ុយក្រែនបានជាឥទ្ធិពលនៅលើពិភពលោកលោកលីនខិនបានប្រាប់លោកឡាវរកឲ្យបញ្ចប់សង្គ្រាមនៅប្រទេសអ៊ុយក្រែនប្រតិករខាងត្បូងនិងសហរដ្ឋអាមេរិកប្រកាសបើកសមយុទ្ធយោធារួមប្រចាំឆ្នាំ លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពនៅថ្ងៃសុក្រនេះប្រមុខការទូតជាន់ខ្ពស់មកពីសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាបានបើកកិច្ចពិភាក្សាមួយនៅទីក្រុង New Delhi នៅក្នុងកិច្ចពិភាក្សានេះមានការចូលរួមពីប្រមុខការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken ប្រមុខការបរទេសជប៉ុនលោក Yoshimasa Hayashi ប្រមុខការបរទេសអូស្ត្រាលីលោកស្រី ផានីវងនិងប្រមុខកាបរទេសឥណ្ឌាលោកស៊ុប្រាម៉ាន់យ៉ាំចៃសង្កាលោកលីនខិនបានលើកឡើងថាគណៈដែរសហរដ្ឋអាមេរិកបដើកលឿសង្គ្រាមនៅអ៊ុយក្រែនវាក៏នៅតែមានការយកចិត្តទុកដាក់ឬផ្នែកដ៏តិចទៀតនៅលើពិភពលោកក្នុងនោះរួមមានតំបន់អ៊ីនដូ-ប៉ាស៊ីហ្វិកផងដែរលោកលីនខិនក៏បាននិយាយដែរថាប្រទេសទាំងឡាយនៅលើពិភពលោកកំពុងបដើកយកការទុកដាក់និងស្វែងយល់ពីសារៈសំខាន់នៃការគ្រប់ត្រួតប្រទេសអ៊ុយក្រែន លោកបានបញ្ថែមថាសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាកំពុងធ្វើការរួមគ្នាដើម្បីផ្ដល់ជំរើសជីវវិធម៌និងជំរុញដល់មានប្រយោជន៍ដល់ប្រទេសទាំងឡាយនៅជុំវិញពិភពលោកដោយលោកបានលើកឡើងនៅក្រុមរួមមួយចំនួនក្នុងនោះរួមមានការគាំទ្រវ៉ាក់សាំងការពីជំងឺកូវីដ19ហេដ្ឋារចនាសម្ព័ន្ធជំរុញមនុស្សធម៌និងការយល់ដឹងពីដំបានដែនដីសមុទ្រជាដើម ប្រមុខការបរទេសสหរដ្ឋអាមេរិកលោក Anthony Blinken បាននិយាយកាលពីថ្ងៃព្រហស្បតិ៍ថាលោកបាននិយាយយ៉ាងឃ្លីទៅកាន់ប្រមុខការបរទេសរុស្ស៊ីលោក Sergey Lavrov ឱ្យលោកបានប្រាប់ថាឱ្យបញ្ឈប់សង្គ្រាមឆ្លៀនពៀននៅអ៊ុយក្រែន។ នៅថ្ងៃសុក្រនេះកងទ័ពកូរ៉េខាងត្បូងនិងสหរដ្ឋអាមេរិកបាននិយាយថាពួកគេនឹងបន្តធ្វើសម្ពយុទ្ធយោធាត្រုံးត្រីធំប្រចាំឆ្នាំនៅចុងខែនេះបើទោះបីកូរ៉េខាងជើងកំពรียมຈັດវិធានការយ៉ាងមមប្រឆាំងសម្ពយុទ្ធនេះក៏ដោយ ប្រព័ន្ធនឹងសេចក្តីប្រកាសនេះកូរ៉េខាងជើងតំណងធ្វើការឆ្លើយតបចំពោះសម្យុទ្ធយោធាកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅពេលខាងមុខនេះដោយការធ្វើតេសមីស៊ីលនិងនយាយរិះគន់ដោយសារខ្លួនមើលឃើញថាជាសម្យុទ្ធបែបឆ្លៀនពីន នៅក្នុងសន្និសីទកាសាធារណរួមយោធាสหរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបាននិយាយថាពួកគេនឹងធ្វើសម្ពະຍុតមួយដែលមានឈ្មោះថា Freedom Seal ពីថ្ងៃទី13ដល់23ខែមីនានេះដើម្បីពង្រឹងកិច្ចការពីប្រទេសនិងសមត្ថភាពឆ្លើយតបរបស់ខ្លួនពួកគេបានបញ្ថែមថាសម្ពະຍុតនេះនឹងបដោតលើភាពកលលឿនរបស់កូរ៉េខាងជើងមេរៀនពីចំនួននៃពេលថ្មីៗនិងការផ្លាស់ប្តូរស្ថានភាពសន្តិសុខ កូរ៉េខាងត្បូងនឹងสหรัฐอเมริกาបានពង្រឹងសម្ព័ន្ធយុ ث ិយ្ទិយរបស់ខ្លួនដើម្បីប្រឈមនឹងការគំរាមកំហែងសាភវិតិណុគ្លេអ៊ែជាបន្តបន្ទាប់ពីសំណាក់ប្រទេសកូរ៉េខាងជើង កាលពីថ្ងៃប្រហោះអាញាធូន័យប្រទេសបូលីវីបានចាប់បដាមយុទ្ធនាការបាញ់ថ្នាំសម្រាប់មេរោគដើម្បីការកើកឡើងនៃជំងឺគ្រុនឈាមដែលបានកើនឡើងដល់កម្រិតខ្ពស់បំផុតក្នុងពេល15ឆ្នាំកន្លងទៅនេះលោកលោកស្រីអ្នកនាងកញ្ញាប្រិមិតរទស្សននិកជនជាទីគោរពបណ្ឌិតមានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាទៅបានទេសនានាពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា